Let make tacos. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកលក់មកធ្វើតាកូសញ៉ាំបង ឆ្ងាញ់អត់ លើកដំបូងហើយបងបង អត់បានឡើយបាន ហ៊ានធ្វើតាម YouTube អីដែរបងបងដំបូងយើងដាក់ម្សៅមីដាក់អំបិលបន្តិចដាក់ប្រេងបន្តិចបងបងហើយដាក់ទឹកក្តៅបងបងទឹកនឹងយករៀងក្តៅខ្លាំងដែរបងកូរវាចូលគ្នាមកតែស្អីយកមិញគេងឃ្លានពេកមើលគេនៅក្នុង Facebook អីយកមកឃ្លានសាហាវអញ្ចឹងធ្វើខ្លួនឯងនៅនេះអត់មានអ្នកគេលក់អីអញ្ចឹងទៅហ៊ានធ្វើខ្លួនឯង សាក់ធ្វើមានអីញ៉ាំបានទៅតងមកយើងស្បាច់វាចូលគ្នាសពសិនទៅហើយចាំយើងទុកវាកន្លះម៉ោងអីទៅទុកចោលទៅខ្ញុំធ្វើបដាហត់ទៅលក់បដាភ្ញៀវហោរហូតហើយអានេះបន្ទាប់ពី30នាទីអីហើយវាតនតនអញ្ចឹងហ៎បងយើងយកវាមកកាត់ស្បាច់ដុំដុំទូទូចទៅដើម្បីទុកទៅចៀនវាតែមិនចៀនទេអានឹងចាត់ដាក់ប្រេងទេដាក់ពីលើខ្ទះណាយើងកាត់ដុំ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 អញ្ចឹងមកណាបងបង ខ្ញុំហ៊ានធ្វើតាមគេដែរនឹងមកអត់ចេះទេនេះយើងដាក់វាអញ្ចឹងមកទូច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 អញ្ចឹងតែក៏អត់ស្មើហ្មងអាខ្លះធំអាខ្លះតូចនឹងដាក់វាលើភ្លើងឲ្យវាប៉ោងប៉ោងអញ្ចឹងបងសកាត់វាតប៉ែតតប៉ែតអញ្ចឹងហ៎បងអានេះរវល់เลยមិនតែតែចង់ធ្វើយើងដាក់ភ្លើងល្មមបានហើយកុំដាក់ខ្លាំងពេកខ្លាច់ខ្លោចបងបង ហើយអាហ្នឹងយកទៅចៀនញ៉ាំក៏ឆ្ងាញ់យកទៅអាំងអត់សូវទៅលាន់ហើយឆ្ងាញ់ដាក់ក្នុង oven ណា air fryer ហ្នឹង sorry បងមិន oven oven ក៏បានដែរបើមាន oven តែខ្ញុំមានអា air fryer ហ្នឹងដាក់ក្នុង air fryer ហ្នឹងទៅដាក់10នាទីអី5នាទីអីអាហ្នឹងឆ្អិនអីញ៉ាំបានហើយសាច់សាច់អីឆ្អិនស្រាប់បងហើយ snow វាយើងកិនសាច់គោអញ្ចឹងបងហើយខ្ទឹមបារាំងហើយនឹងប៉េងប៉ោះខ្ញុំចូលចិត្ត3ហ្នឹងអញ្ចឹងដាក់តែ3ហ្នឹងឯង ហើយយើងប្លុកវាដូចគ្នាមកដោយសារខ្ញុំអត់ចង់ចិត្តវាយូរអញ្ចឹងធ្វើអញ្ចាស់លឿនលឿនចាប់បានញ៉ាំក្លុកវាតាមពេញប៉ោះអីយើងលាងឲ្យស្អាតមកហើយយើងក្លុកវាដូចគ្នាក្លុកមកល្មមបាននេះបងបើអ្នកខ្លះគេហាន់ដែរអញ្ចឹងខ្ញុំធ្វើអីលឿនលឿនទៅយើងក្លុកក្លុកទៅហើយក្លុកមកល្មមមកកុំឲ្យវានេះពេកយើងចាក់ខ្លាញ់ហើយយើងឆាខ្ទឹមឲ្យឈ្ងុយទៅចាំយើងដាក់សាច់គោចូលដាក់គ្រឿងអីតាមហ្នឹងបងបងទៅតាមចំណូលចិត្តយើងទៅដាក់ភីងខ្យងដាក់ ប៊ីចេងដាក់អីដែរហ៎បងនិយាយទៅដាក់តាមចំណូលចិត្តជាពិសេសទឹកប៉េងប៉ោះទឹកម្ទេសអីហ្នឹងអានឹងដាក់ទៅឆ្ងាញ់ហើយប៉េងខ្យងខ្ញុំប្រើទឹកម្ទេសកញ្ចប់នេះហ៎បងឬសារទិញមកហ្នឹងហ៎ស្រួលញ៉ាំអាហ្នឹងពេលយើងចង់ញ៉ាំយើងហែកទឹកកញ្ចប់កញ្ចប់ដាក់ហើយយើងដាក់ខ្ទឹមប្រាំងហើយប៉េងប៉ោះឆាមួយគ្នាទៅបងចាំមកឆ្អិនទៅវាល្មមឆ្ងាញ់ហើយប៉ុណ្ណឹងហ៎ទោះអត់ជ្រក់ទឹកជ្រលក់ក៏ល្មមឆ្ងាញ់ដែរ អានេះអើយប្រទេសខ្ញុំធ្វើហើយតែក៏ខ្ញុំធ្វើអាប្រទេសវាស្រាប់ហើយយើងយកមកដាក់អញ្ចឹងមកដាក់ហើយយើងរោយឈីសពីលើបងឈីសគេយកអាធ្វើពីសាវបងរោយឈីសពីលើយើងបិទវាអញ្ចឹងមកហើយយើងចាក់ខ្លាំងឲ្យក្តៅមកហើយយើងយកទៅចៀនវាចេះតាមផ្លែតបានទេបងដាក់ភ្លើងខ្លាំងតិចក៏បានដែរហ្នឹងអស់ដោយសារក្នុងអីឆ្អិនអស់ហើយគ្រាន់តែយើងចង់ឲ្យឈីសវារៀងតន់ហើយវាក្រហមស្រួយអញ្ចឹងណាបើសម្រាប់អ្នកចូលចិត្តគ្រឿងពងអីដាក់ចៀនបានតែបើអ្នកអត់សូវចូលចិត្តខ្លាញ់អីយើងដាក់នៅក្នុង air fryer អីទៅវាឆ្ងាញ់ដូចគ្នាវាស្រួយដូចគ្នាអញ្ចឹងបងចៀនមួយហើយមួយទៀតអញ្ចឹងទៅបងបងចឹងបងណាទៅនេះអាចសាក់ធ្វើញ៉ាំបានដោយសារខ្ញុំសាក់ហើយឲ្យឆ្ងាញ់ទទួលយកបានហើយអានេះយើងមកលាយទឹកជ្រលក់វានិយាយទៅសិតតែរៀនតាមគេទាំងអស់បងអត់ចេះទេលើកដំបូងធ្វើឲ្យគាត់តែញ៉ាំបានចឹងចិត្តតែថតវីដេអូទៅឆ្លៀតថតវីដេអូផងលក់ផងធ្វើផងតែចូលចិត្តចឹងចិត្តតែថតទៅបង នេះយើងធ្វើទឹកជ្រលក់វាឆ្ងាញ់ទឹកជ្រលក់ហ្នឹងវាជូរជូរយើងដាក់ក្រូចឆ្មាដាក់ស្ករលក់អំបិលបន្តិចទៅហ្មងហើយមកយ៉ាងនេះពណ៌សហើយពីក្នុងវាតន់តន់ពីក្រៅស្រួយហើយមានជីឆ្ងាញ់ហ្មងហ្មងអាចសាកធ្វើបាន ឆ្ងាញ់អត់អត់បានឡើយបាន អរគុណច្រើនហ្មងបង